សួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់ Channel Tech Share ខ្មែរនៅក្នុងវីដេអូថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកនរគ្នាពីរបៀបដាក់ព្រិលធ្លាក់នៅលើរូបភាពរបស់យើងហើយយើងយកមកកាត់តមួយបាត់ចម្រៀងបាត់អីហ្នឹងវាលក្ខណៈដូចសែតឬអីចឹងដើម្បីយកមក post លើ Facebook Page ឬក៏ Facebook យើងអីចឹងនេះជាដូចនេះរូបភាពវាមកស្លឹកឯងគឺដល់ពេលនេះខ្ញុំយកវាទៅដាក់ព្រិលធ្លាក់នៅក្នុងកម្មវិធី1អូខេបើសិនអ្នកនរគ្នាចង់ចេះពីរបៀបយ៉ាងងាយងាយបំផុតសម្រាប់ដាក់ព្រិលដាក់អីកាត់តមួយបទចម្រៀងហ្នឹងទស្សនាវីដេអូនេះអ្នកនរគ្នាប្រកបជីវចេះអូខេឥឡូវអ្នកនរគ្នាទៅមើលពីរបៀបបង្កើតព្រិលដាក់នៅលើរូបភាពទាំងអស់គ្នាដើម្បីធ្វើការដាក់ព្រិលនៅលើរូបភាពយើងបានគឺយើងត្រូវការកម្មវិធី1ដែលមានឈ្មោះថា Pixie Lab នេះជាកម្មវិធីហ្នឹងរូបខ្លាហ្នឹងអូខេឥឡូវអ្នកនរគ្នាមើលជាតិតិចមកនេះ Pixie Lab នេះកម្មវិធី1ហ្នឹងអ្នកនរគ្នាអាចចូលទៅ download នៅក្នុង Play Store បានដោយវាយពាក្យថា Pixie Lab ហ្នឹងទៅឬក៏អ្នកនរគ្នាអាចចូលទៅ download តាមរបៀបដែលខ្ញុំ download បានគឺខ្ញុំដាក់ link វីដេអូនៅខាងក្រោមវីដេអូខ្ញុំក្នុង description អ្នកនរគ្នាចូលទៅខាងក្រោមហ្នឹងទៅឃើញ link ខ្ញុំដាក់ហើយចុចទៅមានបង្រៀនពីរបៀប download យើងបើកកម្មវិធី Pixie Lab ទាំងអស់គ្នាដើម្បីធ្វើការដាក់ព្រិលនៅលើរូបភាពអូខេនេះជាកម្មវិធី Pixie Lab ពេលយើងបើកមកភ្លាមគឺវាចេញអញ្ចឹងហើយដើម្បីយករូបភាពមកកាត់តបានគឺយើងចុចត្រង់ប៊ូតុងខាងក្រោមនេះចុចហើយឥឡូវយើងរើសយករូបភាពមកសន្លឹកមកដើម្បីដាក់ព្រិលឥឡូវខ្ញុំយករូបភាពមួយនេះមក download ពីអ៊ីនធឺណិតមកដើម្បីធ្វើការដាក់ព្រិលបានគឺយើងចូលទៅកន្លែងនេះប៊ូតុងនេះ overlay ចូលកន្លែងនេះមកហើយបន្តមកទៀតយើងអូសវាទៅរកអូវាមកឆ្ងាយតិចមកទៅនេះកន្លែងពាក្យ Avatar ហ្នឹងហើយយក WT03 ចុចហ្នឹងមកហើយយើងអាចជួយការ play កន្លែងនេះមើលបានអូខេឥឡូវយើងបានប្រើហើយវិធីសាស្ត្រងាយងាយស្រួលមែនតើបើសិនអ្នកទាំងអស់គ្នាអត់ដឹងគឺពិបាកធ្វើទៅរនឹកធ្វើអីផ្សេងផ្សេងខ្ញុំហ្នឹងមានបបផ្សោតផ្ដាល់ខ្ញុំគួររនឹកឲ្យគួរឆ្នៃលើកុំព្យូទ័រឬអីអើកញ្ញាញ់គួរដល់ពេលរកឃើញកម្មវិធីនេះមកគឺងាយស្រួលមែនតើពេលដែលយើងដាក់ព្រិលដាក់អីហើយយើងអាចយកវាទៅកាត់តជាមួយកម្មវិធី Kini Master ដាក់បទចម្រៀងដាក់អីទៅអូខេហើយនៅត្រង់កន្លែងរូបបាននេះគឺអ្នកទាំងគ្នាអាចបន្ថយវាបានកន្លែងនេះគឺភាពដិតនៃព្រិលពេលអ្នកទាំងគ្នាតេងវាមក0គឺអត់ឃើញតែបន្តិចវាឃើញតិចតិចគាត់ដាក់វាមកអស់គឺវាឃើញច្បាស់ខ្លាំងអូខេអញ្ចឹងអ្វីដែលខ្ញុំចង់បង្ហាញគឺមានប៉ុណ្្នឹងហើយបន្តមកទៀតគឺខ្ញុំនឹងបង្ហាញពីរបៀបស្អីគេគេហៅថារបៀបសេវវីដេអូរូបភាពហ្នឹងយកមកកាត់តជាមួយបទចម្រៀងរបៀបសេវគឺយើងចូលទៅខាងលើផ្នែកសម្ដែងគេសញ្ញាព្រួយយើងបាញ់ទៅលើហើយចុចទៅលើវាមកពេលដែលយើងចុចទៅលើហើយគឺវាមានទម្រង់វីដេអូជាច្រើនយើងចង់សេវជា file វីដេអូ file gif file gif មានន័យថារូបភាពមានចលនារបូតហ្នឹងនៅលើ Facebook យើងសិនជា gift ចឹងអីហ្នឹងគឺវាមានចលនារបូតឬក៏ជា Facebook Instagram ឬក៏ Snapchat ឬ Twitter ឬ Facebook អញ្ចឹងវាមានទម្រង់ពីរយើងសែលសម្រាប់ដាក់ profile ឬក៏សម្រាប់ cover នៅ profile Facebook អញ្ចឹងគឺយើងសែលសម្រាប់ profile គឺវាចេញមើល gray មកអូខេឥឡូវយើងចង់ save វាសម្រាប់ជា video ដើម្បីយកមកកាត់តបទចម្រៀងយើងដាក់ឲ្យ video នេះមកហើយយើងយកទម្រង់ gray ក៏បានទម្រង់នេះគឺទម្រង់អាពីពីមុខនេះគឺទម្រង់របស់រូបភាពរូបភាពយើងទម្រង់ម៉េចគឺវាចេញចាំងវាដាក់ original ហើយ169គឺទម្រង់វីដេអូប្រដែកអានេះ gray សម្រាប់ Facebook post ហើយអ្នកនរគ្នាអាចរើសទម្រង់វីដេអូបានវាមិនជាបញ្ហាអីទេទម្រង់វីដេអូចង់រើសមួយណាក៏បានដែរអូខេឥឡូវខ្ញុំដាក់ original វាហើយហើយ duration ខ្ញុំយកដាក់វាធំអស់មក134 138 lain នឹងចង់ដាក់តិចក៏បានច្រើនក៏បានពេលដែលយើងយកតែកាត់តបណ្ដឹងនេះយើងអាចដាក់វាវែងបានហើយ quality នេះយើងដាក់ឲ្យធំមកដាក់អស់មកបន្ទាប់ពីយើងស្រេនឹងហើយយើងអាចចុច export ដើម្បីធ្វើការ save វីដេអូទុកនៅក្នុងទូរស័ព្ទដៃរបស់យើងចុច export មករងចាំវាមកសិទុះទៅហើយបន្ទាប់មកយើងអាចទៅឆែកមើលវីដេអូនៅក្នុងទូរស័ព្ទដៃរបស់យើងកន្លែងដែលយើងថតរូបទុកនោះគេហៅ gallery អូខេឥឡូវយើង save រួចហើយយើងត្រឡប់ទូរស័ព្ទមកធម្មតាវិញយើងទៅមើលក្នុង gallery នេះកន្លែងទុកទូរស័ព្ទឥឡូវយើងបានវីដេអូមួយហើយឃើញទេអាយផ្លែមើលទៅអ្នកទាំងអស់គ្នាឃើញធ្លាក់ព្រិលហ៎មើលទៅតំណងដូចយើងនៅប្រទេសដែលមានព្រិលអញ្ចឹងអូខេវីដេអូនិយាយពីរបៀបដាក់ព្រិលនៅលើរូបភាពគឺមានតែប៉ុណ្្នឹងឯងសូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះបាទអ្នកទាំងអស់គ្នាជួយចិត្តវីដេអូមួយនេះសូមកុំភ្លេចចុច like បាទអ្នកទាំងអស់គ្នាតាមបាន subscribe ទេហើយចង់ទទួលបានមេរៀនថ្មីៗពី channel របស់ខ្ញុំបាទសូមចុច subscribe តែមួយទៅជាការ
mùi lực tự chất đó khi nhóm đại chỉ nhận thử video ở mình làm chất video mình thêm tiếp phong xong mà cũng xin cảm ơn chụp nên video cơ bye bye.